ព្រោះថ្ងៃថ្ងៃទី29ណាដាក់ថ្ងៃហើយបាទ29ខែកក្កដាឆ្នាំ2024នៅវេលានេះម៉ោង 8:20 នាទីយប់ម៉ោងនាទីក្រុងម៉ុងដាលនៃប្រទេសកាណាដាឥឡូវឡាយតាមប្រដាប់ធម្មតាសិនព្រោះមានបញ្ហាពួកជើងសូមដាប់ព្រេងមកបត់សិនប្រកេនពោលើក្នុងឱកាសជំនាន់វិជនគឺប្រមាណថ្ងៃមុននេះពួកជើងសូមស្ដាប់ឬតទៅនេះBye.、Uh-huh.
ៀននៅកម្ពុជាដោយស្រងសំឡេងរូបសំរសីដ៏មានអ្នកសួរអំពីព្រឹត្តិការណ៍ខ្លះនៅក្នុងកម្ពុជាបងសូមចង់សូមស្នាមបន្តទៅនេះអូមែនបងតែឥឡូវនេះយើងឃើញទង្វើជា
ាននេះយើងឡើងអបាញ់មិញមានពលរដ្ឋខ្មែរជាច្រើនដែលមានចំណងពីការទឹកនិងគម្រោងអាក្រក់របស់លោកហ៊ុនសែនគឺគេប្រឆាំងទោះជាគេមិនហ៊ាននិយាយឬធ្វើសកម្មភាពចេញមុខតែគេយល់ច្បាស់ហើយក្នុងចិត្តគេក៏គេប្រឆាំងអ្នកបានចាប់ដើមហ៊ាននិយាយហើយហើយក្នុងចំណោមអ្នកប្រឆាំងនោះគឺក្នុងជួរគណៈបកប្រជាជនកម្ពុជាតែម្ដងក្នុងជួរគណៈបកប្រជាជនកម្ពុជាថ្នាក់ដឹកនាំគណៈបកកណ្ដាលសង្ឃៃមានអ្នកស្រឡាញ់ជាតិអ្នកស្រឡាញ់ជាតិច្រើនដែលគិតដូចជាអញ្ចឹងដែរតែគេមិនឯកភាពជាមួយនឹងគម្រោងដ៏កខ្វក់របស់លោកហ៊ុនសែនអញ្ចឹងអ្វីដែលលោកហ៊ុនសែនគម្រាមថាគម្រាមគណៈបកប្រឆាំងគម្រាមប្រជាពលរដ្ឋទូទៅមែនជាគាត់គម្រាមគ្នាគាត់នៅក្នុងជួរគណៈបកប្រជាជនកម្ពុជានោះខ្ញុំជឿថាគម្រោងនឹងចេញអត់រួចទេពីព្រោះប្រជាពលរដ្ឋខ្មែរគ្រប់បច្ចុប្បន្នគ្រប់គណៈបកនយោបាយគឺប្រឆាំងដាច់ខាតទង្វើក្បត់ជាតិរបស់ប្រជាជនសែនដែលរៀបចំយកខេត្តចំពោះនៃប្រទេសកម្ពុជាពលរដ្ឋពិសាននៃប្រទេសកម្ពុជានេះឲ្យទៅប្រទេសវៀតណាមគ្រប់គ្រងបាទនឹងហើយយើងឃើញច្បាស់ហើយអើលោកភឿនតាមការបន្តកិច្ចប្រឹងប្រែងធំធំនៅក្នុងប្រទេសទីវិទ្យាជានាយករដ្ឋមន្ត្រីជាអ្នកធ្វើចុះហេតុអីបានជាពលរដ្ឋប្រសាទចេញធ្វើជំនួសនាយករដ្ឋមន្ត្រីឬក៏រដ្ឋមន្ត្រីនឹងនាយករដ្ឋមន្ត្រីនឹងលោកភឿនយ៉ាងម៉េចបានជាការងារជាប្រព័ន្ធណៃឲ្យមានបាក់ជាអ្នកធ្វើនាយករដ្ឋមន្ត្រីសកាយលោកហ៊ុនម៉ាណែតនឹងជាទីមុំវិញគឺអើគាត់គឺលោកហ៊ុនសែននៅតែជាអ្នកកាច់ចង្កូតតែតែលោកហ៊ុនម៉ាណែតគាត់ហើយខ្លាចអើគាត់ណាខ្លាចអើគាត់មិនសប្បាយចិត្តឬមួយខ្លាចគេថាគាត់ហូបអន់ជាងអើគាត់ឆ្ងាយអញ្ចឹងគាត់ចាំតែហើយអើហើយអើហើយតម្លៃតាមគាត់ធ្វើបានគាត់ធ្វើខ្លាំងជាងអើគាត់ទៀតអាការគម្រាមបង្ហាញចាប់ជាបរិបត្តិគុំចាប់សកម្មជនបរិថាវិដាក់គុំនឹងគាត់ហ៊ានឈើខ្លាំងជាងអើគាត់ទៀតប៉ុន្តែនយោបាយទៅគួរតាំងធំធំគឺលោកហ៊ុនសែនជាអ្នកសម្រេចឲ្យគាត់គាត់ជាគាត់ថាហើយអើហើយអើពីក្រោយថាមានគម្រោងមួយទៀតដែលលោកហ៊ុនសែននឹងទទួលបរាជ័យបរាជ័យអមបរាជ័យដ៏អាម៉ាក់គឺអាប្រេកជីដែលជួអីប្រេកជីធ្វើនំដែលជួនោះតាំងអត់មួយទេខ្ញុំទើបតែបានទទួលព័ត៌មានថាគ្មានលុយធ្វើទេចឹងណាចឹងណាកុំនេះតែពីដើមទីហើយលោកហ៊ុនសែនបង្ហើបថាចឹងកុំនេះជាអ្នកផ្ដល់ថវិកា1700លានដុល្លារគឺគ្មានទេគេដកខ្លួនថយហើយពួកគេតាមថាគម្រោងនេះគឺចេញអត់រួចទេវាពុករួយពីព្រោះប្រកាសថាអស់1700លានដុល្លារគឺមែនទេមិនដល់1000លានផងហើយគេបំពេញធួលេខនេះបំពេញស្ទើរតែរួចជា2តាមពេលគេប្រព្រឹត្តអំពើពុករួយក្នុងឈ្មោះត្រកូលហ៊ុនសែនហើយអ្នកដែលនៅជិតស្និទ្ធជាមួយហ៊ុនសែននោះហើយចឹងដឹងថាទៅអត់រួចទេមិនទៅពេលណាអាចសងរួចទេសូម្បីតែអា1000លានដុល្លារក៏សងមិនរួចផងតម្រង1700លានដុល្លារហើយ
អាចជាបណ្ដាលបណ្ដាលថាទេខ្វះនេះខ្វះនោះត្រូវថែទៀតថែចុះថែឡើងត្រូវអាចឡើងដល់2000លានដុល្លារចេញអត់រួចទេអញ្ចឹងគម្រោងនេះនឹងត្រូវបោះបង់ចោលហើយកុំទៅអបអសាទរឈ្មោះឈ្មោះជាមួយហ៊ុនសែននោះឥឡូវហ៊ុនសែនក៏ដឹងថាចិត្តអត់ឲ្យលុយទេគាត់តែមករកពួកអង្គញាពួករកស៊ីជុំវិញគាត់នោះតែពួកអង្គញាពួកខាងការនឹងរកស៊ីជុំវិញគាត់នោះក៏អត់លុយដែរអានេះពិបាកគ្រប់គ្នារឿងដីធ្លីរឿងអីនេះអត់ចេញទេសូម្បីតែក្រុមហ៊ុនធំធំដែលធ្លាប់ជួយហ៊ុនសែនពីមុនហ៊ុនសែនជាអីបានជាអីបានណាអានេះគឺអត់មានទេគឺអត់គឺអត់ផ្ដល់ឲ្យទេតាមសមារបស់លោកហ៊ុនសែនចឹងអាគម្រោងប្រេកជីកតែជួអីស្អីហ្វូណងដែលជួនោះគឺចេញអត់ដូចទេចឹងយើងឃើញថាហ៊ុនសែនកំពុងតែកៀងហើយអាគម្រោងអភិវឌ្ឍន៍រួមយកខេត្តជប៉ុនយកទៅអភិវឌ្ឍន៍ជាមួយប្រទេសវៀតណាមនោះតែចេញអត់រួចជាចំទាស់ខ្លាំងណាស់ប្រជានេះចំទាស់ក្នុងជួរគណៈបកប្រជាជនទៅជាចំទាស់ហើយអាគម្រោងប្រេកជីកហ្វូណងដែលជួនោះក៏ចេញអត់រួចដែរគ្មានលុយទេអាទៅនោះគឺក្រុមហ៊ុនទាំងអស់ដែលធ្លាប់តែជួយហ៊ុនសែននៅក្នុងស្រុកខ្មែរគេអត់មានលុយទេហើយហ៊ុនសែនតឹងខ្លួនហើយហើយរឿងទីទៀតនោះណាត្រូវបដោតថាចាប់ផ្ដើមធ្វើតែតែថាធ្វើអត់ចប់ក៏ចាប់ផ្ដើមធ្វើធ្វើបានពីជានេះទៅយកទីពីជានេះគឺនៅខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតខេត្តកែបទៅគឺកន្លែងណាដែលត្រូវជីកជីកប្រេកជីកយកគឺទៅយកដីប្រជានេះអានឹងគេហៅថាអភិវឌ្ឍបន្តអភិវឌ្ឍតាមរបៀបខុនសាទៅអភិវឌ្ឍកន្លែងណាប្រជានេះទឹកភ្នែកតែកន្លែងហ្នឹងហើយហើយទៅយកដីគេតាផ្ដោតសំណោឲ្យគេយ៉ាងម៉េចសំខ្លៃដីគេយ៉ាងម៉េចឲ្យគេទៅរស់នៅកន្លែងណាចាំឲ្យបាត់គ្មានវិញទៅផ្ដោតជាសំណោឲ្យប្រជាពលរដ្ឋទេប្រជាពលរដ្ឋខាត់ទៅក្រហាយខាត់តែពួកខ្ញុំមានរងបាច់មិញនេះគឺប្រជាពលរដ្ឋខាត់ទៅក្រហាយតែចឹងហើយក៏ពុំស្គាល់ក្តៅក្រហាយទេគឺគួយបារម្ភគួយបារម្ភមែនទេថាទីទៀតហ្នឹងបាក់ពួកហ៊ុនសែនហ្នឹងមកប្លន់ដីគេទៀតហើយក្រុមខេះថាជីកប្រេងហ្វូណងនៅជូនេះបាត់បាត់ចឹងហ្នឹងមករត់អស់យកបាត់ដីធ្លីគេហើយក្នុងហ្នឹងមានអស់ពេលទុករួយគេជីកចែកគ្នាគេអាចនឹងខ្ចីពីចឹងមកបំផោខ្លួនលេងស្រែកចឹងហ្នឹងគឺឲ្យតែត្រកូលហ៊ុនសែនហ្នឹងគឺទុករួយឲ្យប្រជាពលរដ្ឋហ្នឹងរងទុកពេទ្យនីជានិច្ចកាលលោកគឺជាទូទៅលោកហ៊ុនសែនតែងតែអាចស្ពតមានការគ្រប់គ្រងពីប្រជាពលរដ្ឋគ្រប់ទុកទុកទាំងការបោះឆ្នោតទាំងការជិះប្រេងនំទាំងការដាក់ខែតំពូននៅក្នុងរបបអភិវឌ្ឍន៍នៃចំណាំដើម្បីបង្ហាញថាអ្វីដែលជាសេចក្តីសម្រេចរបស់គាត់នឹងមានការគ្រប់គ្រងបន្តបន្ទាប់ពីប្រជាពលរដ្ឋហើយនេះបានជាគាត់មិនធ្វើប្រជាមតិតាមបទហ៊ានធ្វើទៅលោកទៀតកាប់ទៅអត់ហ៊ានទេអ្វីដែលឲ្យប្រជាពលរដ្ឋសម្ដែងមតិថាយើងមើលទៅប្រជាពលរដ្ឋអាចសម្ដែងមតិច្រើនបែបច្រើនយ៉ាងក្នុងការនិយាយស្ដីក្នុងការបញ្ចេញមតិគេអត់ឲ្យយើងនិយាយទេក្នុងការធ្វើបាតកម្មបាតកម្មយើងជុំជុំគ្នាដើម្បីបង្ហាញទឹកចិត្តយើងថាយើងចង់បានអ្វីមួយអានោះគឺហ៊ុនសែនអត់ឲ្យធ្វើដែរក្នុងការបោះឆ្នោតបោះឆ្នោត
ត្រង់ត្រូវរបស់ខ្ញុំមែនតើលោកជាបរិបទសំដែងទឹកចិត្តរបស់លោកដែរលោកគ្រប់គ្រងគណៈបកណាគ្រប់គ្រងអិសរាជជនណាអញ្ចឹងហើយមានការបោះឆ្នោតត្រង់ទៅអានោះលោកហ៊ុនសែននឹងគាត់បរាជ័យហើយហើយក៏ករណីធ្វើឆាប់ជាឯងនឹងឡើងមិនមែនឲ្យមានប្រជាមតិសួរប្រជាមតិតាមរយៈប្រជាមតិនោះជាការបោះឆ្នោតម្យ៉ាងដែរតែគាត់បោះឆ្នោតសួរថាតើបងប្អូនម្នាក់ម្នាក់ជាប្រជាបរតគាត់ត្រួតឲ្យយកខេត្តយ៉ាង4យកទៅដាក់ក្រមការអភិវឌ្ឍរួមជាមួយប្រទេសវៀតណាមខេត្តយ៉ាង4នោះគឺឲ្យប្រទេសវៀតណាមជាអ្នកគ្រប់គ្រងហើយពីព្រោះគេមានកម្លាំងច្រើនជាងយើងសេដ្ឋកិច្ចគេខ្លាំងជាងយើងធនធានគេច្រើនជាងយើងប្រជាបរតគេច្រើនជាងយើងអញ្ចឹងគេដើរខ្សែទៅហើយហើយយើងទៅអភិវឌ្ឍរួមជាមួយគេនោះដូចយើងប្រកបខេត្តយ៉ាង4នោះឲ្យប្រទេសវៀតណាមគ្រប់គ្រងអញ្ចឹងប្រវត្តិសាស្ត្របានបង្ហាញហើយថាហ៊ុនសែននឹងបានកាត់ទឹកដីខ្មែរឲ្យទៅប្រទេសវៀតណាមណាឧទាហរណ៍ជាក់ស្ដែងជាងគេដែលធ្វើឲ្យប្រជារាស្ត្រខ្មែរចាប់អារម្មណ៍ទៅជាងចាប់ជាងគេគឺកោះត្រល់កោះត្រល់ហ្នឹងគឺសម័យខ្មែរក្រហមសម័យមុននឹងទៀតសម័យលន់នល់មុននឹងទៀតសម្ដែងសម័យសម្ដេចព្រះបរមជាគឺខ្មែរអ្នកគ្រប់គ្រងតាំងតែហ៊ុនសែនមកឡើងកាត់អំណាចដោយជួនបន្តឆ្នាំ1979បានហ៊ុនសែនចុះហត្ថលេខាឲ្យប្រទេសវៀតណាមគឺចុះកោះត្រល់នេះធ្វើជាទឹកដីប្រទេសវៀតណាមមានហត្ថលេខាហ៊ុនសែនច្បាស់លាស់មានឯកសារជាក់ស្ដែងឯកសារជាប្រវត្តិសាស្ត្រដែលបង្ហាញថាហ៊ុនសែនក្បត់ឈៀនតាំងពីឆ្នាំ1982ម្ល៉េះដែលជាបន្តបន្ទាប់តាំងពីគាត់ហ៊ុនសែនគឺដាក់ទឹកដីខ្មែរច្រើនកន្លែងទៀតតែដីតែទឹកឲ្យទៅទីវៀតណាមឥឡូវចូលមកដំណាក់កាលចុងក្រោយនេះក្រុមនេះអភិវឌ្ឍរួមមកខេត្តទាំងពួននៃគុណភាពអេសាមនៃប្រទេសកម្ពុជាដាក់ក្រុមគម្រោងអភិវឌ្ឍរួមជាមួយប្រទេសវៀតណាមនេះគឺជំរុញបង្កើតរបស់ហ៊ុនសែននៅតែបន្តគឺជាបច្ចុប្បន្នយើងមិនបាត់បង់ទឹកដីកាន់តែច្រើនដោយសារអ
ឆាប់ឆាប់នេះនិយាយត្រង់ណាគុណសែនធ្វើនេះដើម្បីផ្គប់ចិត្តប្រទេសវៀតណាមគាត់ផ្គប់ចិត្តប្រទេសវៀតណាមដោយសារគាត់ឃើញខ្លាចប្រទេសវៀតណាមធ្វើអន្តរកម្មខ្លាចប្រទេសវៀតណាមលើកបន្ទុកអ្នកថ្មីដែលវៀតណាមអាចនិយាយគ្នាបានឥឡូវនេះគឺហ៊ុនសែនរឿងផ្គប់ចិត្តចឹងធ្វើឲ្យវៀតណាមមិនពេញចិត្តតែបើដៃឲ្យចឹងសាងសង់ឲ្យគ្រប់គ្រងមកមូលដ្ឋានសក់មិនរៀបមកហើយមូលដ្ឋានសក់នេះរបស់ចឹងនេះរបាយការណ៍ចឹងពីសហរដ្ឋអាមេរិកពុះធ្វើអីក៏គេតាំងដែរទៅខ្លួនដែរមានផ្កាយរបស់ហោះជុំវិញផែនដីយោប្រហែល100កម.ពីលើពីលើក្បាលយើងតែពីថប់ច្បាស់ឃើញថាចឹងសាងសង់មូលដ្ឋានសក់នៅមួយនេះគឺកាន់តែធំឡើងធំឡើងមានអាគារមានមានជាជំនុំទឹកណាអាចចូលមកសំចតមានឃ្លាំងមានហេដ្ឋារចនាសម្ព័ន្ធដើម្បីឲ្យចិត្តនេះចូលមូលដ្ឋានសក់នៅរៀននេះធ្វើជាឆ្នាំធ្វើជាឆ្នាំដើម្បីទៅរៀនទីតោះទឹកទៅឆ្នាំទៀតប្រទេសជិតខាងអញ្ចឹងប្រទេសជិតខាងដែលបារម្ភខ្លាំងជាងគេគឺប្រទេសវៀតណាមគាត់សាកគាត់ប្រកាសតែថាថាមានបន្ទុកបន្ទុកតែឯងជាមួយចិត្តទៅធ្វើឲ្យវៀតណាមមិនសប្បាយចិត្តអញ្ចឹងហើយបានវៀតណាមអន្តរាគមន៍ទៅលាក់បន្ទុកមួយខុសឆ្គងតែពេលនេះវៀតណាមអត់សប្បាយចិត្តខ្លួនសែនទេប្រសាខ្លួនសែនទឹកឯងជាមួយចិត្តហើយខ្លួនសែននៅក្នុងវាបាញ់មិនបងវើផលប្រយោជន៍ចិត្តក្នុងគោលបំណងឈ្មោះវាប្រទេសវៀតណាមអញ្ចឹងបើខ្លួនសែនអត់ទៅពេញចិត្តវៀតណាមមិនអោយវៀតណាមជាធ្នូអវិញ្ញាណគាត់ភ័យភ័យខ្លាចវៀតណាមអន្តរាគមទម្លាក់គាត់ដោយការវៀតណាមទម្លាក់ពលពលចិត្តដែរអញ្ចឹងជាធ្នូបាត់កាត់ទឹកដីឲ្យទៅប្រទេសវៀតណាមឲ្យប្រទេសវៀតណាមស្បចិត្តណាថាអារិយចាប់បានអីយកទៅខេត្តកំពង់នឹងគេនឹងគាត់នឹងជួយរៀបចំជាផែនការជាគម្រោងជាលក្ខឲ្យប្រទេសវៀតណាមខេត្តដើមវិញទៀតតបខេត្តកំពង់នឹងយ៉ាងស្រុងហើយជាស្ថាបរគាត់ធ្វើបែបនេះអានឹងវៀតណាមប្រហែលមិនទាន់តែគាត់មិនធ្វើអីគាត់ទេណាឲ្យគាត់បម្រើចិនតបម្រើចិនទៅតែខុនសែនក៏បម្រើវៀតណាមដែរចិត្តគ្នាអញ្ចឹងមានន័យថាខុនសែនធ្វើអីតែធ្វើដែរក្បត់ជាតិកាត់ទឹកដីខ្មែរឲ្យទៅប្រទេសជិតខាងប្រទេសយុហិនហើយរៀបទៅជាវាមិនសប្បាយចិត្តយ៉ាងណាយ៉ាងម៉េចក៏ខុនសែននៅតែធ្វើដែរឲ្យតែខ្លាចអំណាចបានខ្លាចអំណាចតទៅទៀតតពុះថែមទៀតជាចំពោះក្បត់ជាតិខុនសែនក្នុងការរៀបចំគម្រោងអភិវឌ្ឍន៍រួមខេត្តទាំងពួងគឺឯកសារនៅប្រទេសកម្ពុជានេះគឺជាធ្នូតាមបីរួមចិត្តថ្នមចិត្តប្រទេសវៀតណាមថាកុំឲ្យមករករៀងគាត់ណាឲ្យធ្វើម៉េចឲ្យគាត់បាននៅក្រាច់អំណាចនៅ
សែងនៅតែកាន់កាប់អំណាចតរាជនៅប្រទេសកម្ពុជាគឺយើងហិនហោចប្រទេសយើងទីទាំងអស់ទីទីទីក៏យើងបាត់បង់នៅក្នុងយើងមិនទឹកទីតែទីតែទឹកទៅយើងបាត់បង់ប៉ុន្តែទ្រព្យសម្បត្តិជាតិនៅក្នុងទូទាំងប្រទេសកម្ពុជាយើងបាត់បង់ពួកហ៊ុនសែនធ្វើអីក៏ធ្វើតែអត់ទៅបាត់បង់ក្រៅអំណាចក្បត់ជាតិកាត់ទៅឲ្យទៅបរទេសអំណាចជាតិធ្វើបាត់រៀងយ៉ាងមិនទៅបាត់ធ្វើដែរអត់ទៅបាត់នៅក្រៅអំណាចបាត់តទៅទៀតចឹងហើយបានក្នុងជួរគណៈបកស្រាយការជាតិដែលជាអ្នកស្រាយការជាតិទាំងអស់ក្នុងជួរគណៈបកជាតិកម្ពុជាទីតាំងគេចូលច្បាស់ថាអូសំរងរបស់នេះអង្គរបដៅឲ្យហ៊ុនសែនទៅហ៊ុនសែន
សាន
ាប្រទេសកម្ពុជាក្នុងការគ្រប់គ្រងឲ្យប្រទេសវៀតណាមកំពុងរួមកំពុងរួមក្នុងការគ្រប់គ្រងក្នុងវិស័យគ្រប់គ្រងតាមម្ដងព្រមទាំងចិត្តអបរំតែពីនេះទៅបើនេះបង្ហាញថាហ៊ុនសែនជួយគបចិត្តមិនទេមកមិនអាចលះបង់បានទេព្រោះចិត្តបានឡោមចិត្តលះបង់បណ្ដានេះជាស្ដែងពេកប្រគល់ខេតទាំងពួងគុណវិសាឲ្យទៅប្រទេសវៀតណាមគ្រប់គ្រងនេះគឺជាកំពូលក្បត់ចិត្តប្រជារដ្ឋខ្មែរទាំងអស់គ្រប់គណៈបកនយោបាយទាំងអស់ព្រមសារណជាតិសូម្បីតែបន្តិចនឹងមិនត្រូវបន្តឲ្យហ៊ុនសែនយកគម្រោងនេះកាត់ទៅពីប្រទេសកម្ពុជាឲ្យទៅស្ដាប់មិញមិញដោយពួកខ្ញុំទៅពួកសំរស៊ីពីភាសាអស់ចាំនិយាយតិចព្រោះខ្ញុំពោះកាពីពេជ្រហ្វូណនដែលជួនេះគឺខ្វះកិច្ចការខ្លះដែរគឺចិនថាមក1700លានពួកគេធ្វើតាមចិនអត់មានដេញថ្លៃគ្នាអាហ្នឹងខុសមួយហើយយានគឺថាអាហ្នឹងថ្លៃម្ដងប៉ុណ្ណឹងទេបើចិនប្រកបតាមសំស៊ីថាមិនធំដល់1លានផងមិនដល់1000លានផងទេអានខំមួយគឺថាប្រទេសសេរីគេចែកដេញដេញថ្លៃណាថោកជាតិមកកើតនេះដល់ធ្វើនឹងមិនដេញថ្លៃនឹងមួយពួកហើយអភិវឌ្ឍទៅគឺវិជារិះវេទនាពួកវេទនាបែបមួយគឺទឹកដីប៉ះទឹកដីខ្មែរពលរដ្ឋខ្មែរនៅតាមផ្លូវនឹងខ្លះពួកហើយសងសំណងជាបរដ្ឋអត់ត្រូវត្រឹមទៅសំរុំតាមទីផ្សារទេដូចធ្លាប់ពីមុនមកអញ្ចឹងដែរក៏
យកដីប្រជាពលរដ្ឋមិនឲ្យតម្លៃអត់គ្រប់គ្រាន់បងចំណុចមួយបងបន្តលើតាមសម្ដីលោកសំនឹងស៊ីថាមិនថាព្រះជីហ្វូណនដឹកចូលបើបរាជ័យហើយថាទៅចិនដកខ្លួនថយក្នុងការគត់គង់លុយកាក់ទាំងបន្តពីពិនពិតឯចាំមើលទាំងគឺថាឯបាប់ជាជនបែររអង្ញាលោកថាអង្ញាហ្នឹងក៏ខ្សត់សោលុយខ្សត់ខ្សោយលុយកាក់ផងមិនអាចទៅរួចទៀតព្រោះអានឹងមានបញ្ហាហួយហើយគឺថាមិនអាចព្រោះតាមសម្ដីលោកសំស៊ីមិនថាមិនអាចប្រព្រឹត្តបានទេព្រោះអត់មានដេញថ្លៃគ្នាហើយចិត្តឲ្យធ្វើទៅអត់ថ្លៃមិនក៏ធ្វើតាមចង្វាយរបស់ខ្លួនអានឹងមួយហើយទី2រឿងអភិវឌ្ឍលាវបងនេះទាំង3ប្រទេសហ្នឹងគាត់ទាំង3ប្រទេសហ្នឹងប្រទេសខ្មែរតែមាន4ខេត្តមានប្រជារាស្ត្រតែ500,000អ្នកទេ500,000អ្នកហើយលាវមាន700,000អ្នក4ខេត្តដែរហើយចំណែកវៀតណាមមានរហូតដល់ជាង70លានអ្នកជាង70លានអ្នកបង5ប្រទេសនឹងលើកយោធពុទ្ធសំដែងការសែបគុកពុទ្ធសំដែងថាកុំឲ្យសែបគុកជូនពេលពោជូនពេលអង្គររឿងហេតុទីធ្វើឲ្យអ្នកដែលតាក់តងខូចប្រយោជន៍ពួកយ៉ាងណាវៀតណាមខូចព្រះមហាសពគុកជូនពេលឬបាក់ជាជូនសពគុកនៅជឿជូនពេលទៀតពួកដូចជាបបាជ័យជាជាថាទី2ស្ដេចខ្មែរពេលនោះគេសុំទី2កន្លែងទីដីធំ2កន្លែងដើម្បីហាត់ទបប្រឆាំងនឹងចិនកុំនេះព្រោះហើយឲ្យទៅថាកំណត់តែ5ឆ្នាំទីដល់5ឆ្នាំចិនអត់វៀតណាមអត់ចេញវៀតណាមអត់ចេញបន្តទៅដែរហ្នឹងហើយទីបំផុតសុំទីពន្ធយោទីខ្មែរមានឥទ្ធិពលខ្សោយជាងគេព្រោះមិនហ៊ានប្រឆាំងគេបែបណាមួយទេសុខចិត្តឲ្យយូនធ្វើតាមបំណងរបស់ពួកគេទីបំផុតយូនយកបានទាំងស្រុងបងប្អូនទៅសុំរហ័សតបឲ្យយកបានទាំងស្រុងមិនត្រឹមយកតែ2កន្លែងធំទេរហូតដល់21ខែទៀតយកអស់នឹងជន់ពេលសែបគុកជន់មិនត្រឹមត្រូវជន់បោកប្រាស់ឥឡូវការធ្វើអភ
ិវត្តត្រីកោណដីត្រីកោណរបៀងកម្ពុជាលាវឡាវវៀតណាមនេះគឺជាល្បិចរបស់វៀតណាមក៏នៅប្រមាណឆ្នាំអត់មានទុបទល់មានលក្ខណ្ឌទេផងវៀតណាមចិត្តចូលមកដីខ្មែរចិត្តចូលពលវៀតណាមវៀតណាមមាន10-100លានហើយមានជាង100លានហើយហើយទឹកដីយួនកន្លែងខ្លះជាថ្មអត់មានជីជាតិទេចង់បានដីខ្មែរពលទៅបានដីខ្មែរគឺគួរចលនាមកដីខ្មែរទាំង4ខេត្តរបស់ខ្មែរហ្នឹងអត់ចេញទៅវិញទេពលគាត់ថាមកអភិវឌ្ឍនោះចេះចូលមកចូលមកមិនដេញអត់ទៅទេអាហ្នឹងគោះស្នាក់ទៅពីបរតរមលៀនអ្នកនិយាយថាព្រួយបរំរឿងគោះស្នាក់យួនប្រវាញ់យួរដីខ្មែរតទៀតហ្នឹងគឺជាការត្រឹមត្រូវជាការត្រឹមត្រូវអត់ប្រកែកបានហើយនឹងមួយគឺថាសែបគប់ជន់ពីលជាចោប្លន់យកទឹកដីខ្មែរអានោះអាណាមពុទ្ធមិនត្រឹមតែពីដីពីកន្លែងសុំហាត់តបនេះយូររហូត21ខែគឺកម្ពុជាក្រោមទមូលទៀតព្រោះអីទៅសាបគប់ចោទៅធ្វើការមួយចោទៅជឿចោអញ្ចឹងព្រោះអនុគ្រោះណាពជារះព្រួយបារម្ភរឿងបាត់ទឹកដីខ្មែរតទៅទៀតជាការត្រឹមត្រូវព្រោះនេះសាបគប់ជាមួយចោវាមានប្រវត្តិសាស្ត្រដឹងឬគ្រប់គ្នាហើយថាវៀតណាមអត់ស្មោះត្រង់ទេជាល្បិចកិច្ចកលចង់យកដីខ្មែរតទៅទៀតពូហើយទៅត្រូវការអីទៅអភិវឌ្ឍមួយចោលអញ្ចឹងយើងធ្វើខ្លួនយើងទៅពូមានប្រមាណធ្វើប៉ុណ្្នឹងទៅអានឹងមិនព្រួយបារម្ភពីបាត់ពីការបាត់បង់ទឹកដីតទៅទៀតហើយទៅសែគប់ចោលដល់ណាទៅរកខុសត្រូវមានបជារទៅខុសត្រូវទេណាដែលកាន់អំណាចនឹងឲ្យដីគេអភិវឌ្ឍនឹងឯងជាអ្នកទទួលខុសត្រូវពេញទីពួកសាគប់មួយចោទៅធ្លាប់ផ្លន់យុទ្ធដីខ្មែរដូចកោះបាត់កោះបាត់ឯខ្មែរថែមទៀតកោះត្រល់ពួកកោះត្រល់សម័យសម្ដេចសៀនុនៅបន្ទងប្រទេសគ្នាសម័យលន់នល់ក៏នៅសម័យខ្មែរក្រហមក៏នៅបន្ទងប្រទេសគ្នាហើយដល់បព្វជិជនកើតឡើងសញ្ញាឲ្យយួនសញ្ញាឲ្យវៀតណាមទៅនេះឲ្យវៀតណាមទៅបាត់100បាត់ពួកគេអភិវឌ្ឍកោះត្រល់100ពួកពីមុនគេអត់ហ៊ានអភិវឌ្ឍទេពួកនៅបន្ទងប្រទេសគ្នាមិនខុសទេហោតែចោនឹងធ្លាប់ប្លន់ដីខ្មែរទាំងពីដើមទាំងប្រវត្តិសាស្ត្រខ្មែរក៏មាននិយាយអីទៅជឿសែគុកមួយចោអូសែគុកមួយចោធ្វើការមួយចោនឹងមួយនឹងគ្រោះថ្នាក់តទៅទៀតពូរឿងអភិវឌ្ឍទីដីត្រីកោណវិញប្រទេសទាំង3ទាំងបង
ើបាត់ទឹកដីតទៅទៀតនៅសួរជាមួយគឺលោកសំរងស៊ីនិយាយមិញគឺថាពីមុនមាននិយាយថាត្រូវបង្កើតរដ្ឋាភិបាលក្រៅប្រទេសមួយហើយលោកស្ងាត់ទៅវិញបង្កើតរដ្ឋាភិបាលក្រៅប្រទេសមួយឲ្យគេពិចារណាមើលថារដ្ឋាភិបាលណាត្រឹមត្រូវព្រោះរដ្ឋាភិបាលរបស់ស្រុកអត់ត្រឹមត្រូវទេបងតែបើស្រុកអត់ត្រឹមត្រូវហាក់ដូចជាប្លន់យកអំណាចបងព្រោះត្រឹមត្រូវនឹងមិនចាត់ថាប្លន់ទេហើយត្រឹមត្រូវនឹងចាត់ថាប្លន់ណាបងនឹងយើងហើយមួយទៀតថាបើអត់ត្រឹមត្រូវជាងសូមឲ្យអង្គការសហជីវជាតិព្យួរកៅអីទុកសិនចាំបោះឆ្នោតត្រឹមត្រូវដោយកែប្រែគោលយោបល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតកែប្រែឡើងវិញគឺជាជ្រើសរើសអង្គការក្រៅរដ្ឋាភិបាលក៏បានគេសុចរិតត្រឹមត្រូវរបស់គេគុំយុវបពជាជនទាំងអស់ចឹងហើយបញ្ចូលឲ្យជនណាដែលឯករាជ្យពិតប្រកបឬក៏បញ្ចូលបរទេសខ្លះក៏បានបងគេធ្វើការត្រឹមត្រូវរឿងគណៈកម្មការជាតិរៀបចំការបោះឆ្នោតហ្នឹងទៅសើរើឡើងវិញទាំងអស់វាចឹងមិនបោះឆ្នោតទេពពអត់ត្រឹមត្រូវទេអល់អាណត្តិទាំងអត់ត្រឹមត្រូវទេគូហើយប្រែគោជោបអានឹងមួយទៅគាត់ហើយមួយគោពិចារណាឡើងវិញតើឲ្យអង្គការសហប្រជាជាតិជួកៅអីរបស់ខ្មែរទុកសិនរងចាំមើលរដ្ឋាភិបាលណាត្រឹមត្រូវបោះឆ្នោតឲ្យត្រឹមត្រូវនឹងមួយទី2ឬក៏បង្កើតរដ្ឋាភិបាលក្រៅប្រទេសមួយប្រឆាំងនឹងបកប្រជាជនកម្ពុជាឲ្យអន្តរជាតិពិចារណាមើលតើរដ្ឋាភិបាលណារដ្ឋាភិបាលត្រឹមត្រូវតំណាងជារាជពិតប្រកបព្រោះតំណាងជាតិបោះឆ្នោតត្រឹមត្រូវហើយតំណាងជាតិពិតប្រកបមិនចូលដៃជាមួយបរទេសដើម្បីបំបត្តិជាតិខ្មែរបំបត្តិទឹកដីជាតិខ្មែរអានឹងឲ្យគេពិចារណាអញ្ចឹងគឺព្រោះឲ្យពលរដ្ឋកម្ពុជាពិចារណាឡើងវិញគឺក៏អញ្ចឹងអត់ទេអត់សុខទេបាបជាជឿនធ្វើបាបរហូតចាប់ដាក់គុករហូតអូគឺនិយាយថាងើបមួយវាយមួយមួយពីរវាយពីរងើបបីវាយបីបងអ្នកណាចុះចូលយកទៅថែរសាទុកដូចជាតាក់អង្គគឺលោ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 តាក់លោលោបងទៅទាញខ្មែរទៅទីទីឲ្យចុះចូលទៀតបងនឹងគឺគេនិយាយថាបងនិយាយច្បាស់នឹងមួយបងទីបងមិនចាប់រំរឿងនឹងបងឥឡូវស្ដាប់ដល់បន្តទៀតបន្តទៅរួចតាមហើយជួប
Sẽ bị vi chân bị vi chân là bị rồi khẩu số đáp lỗ sron sron còn về bài học thì cầm chia đá của cho mơ chọn chọn khó nữa bây giờ ok bây giờ chưa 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 nên hàng tết và khởi của
ទៅជាលួយលោកស្រន់ស្រោលកូនយាយអូខេអឺសុំអត់ទោះទោះទូរងខូចនេះជួយទៅខោមកដល់នេះជឹងរួមខូចនេះដល់មក
ត់ឃើញឈាមបងបាត់ដល់ទៅឃើញឃើញប៉ុណ្ណឹងឯងណាតែទីទៀតគឺសុភីនឹងឆ្លើយ
ៀតអាស៊ីសេរីទួបង3ថ្ងៃមុនអាស៊ីសេរីទួថាតាលោកកែមលៃគាត់មានសាសន៍ចាក់ហើយទៅខ្មែរក្រោមខុសអីការមកជាខ្មែរតែខ្ញុំអភ័ព្រោះនៅមិនគប់ប្រតានគាត់ខាងព្រោះលើដីឯងគេជាម្ចាស់ការព្រមទុកខ្លួនផ្សារសកាយប់ថ្ងៃចាក់ទុកសវត្តហើយកំហើយមិនលឹងខំមត់ព្រមឈឺមានទុករីករាយខ្មែរនឹងគេដែរតែគ្មានបុរីជីវិតឥតនៃដូចថ្ងៃឥតសូរខ្លួនខ្មែរឈាមខ្មែរបែបចិត្តមិនកែប្រែខ្មែរមិនបដូរតែខ្មែរក្រោមខ្ញុំរស់សែនអាសូរមើលតលាធ្មួយធ្ងោពីប្រសាទធា75ឆ្នាំខ្មែររងទុក្ខខ្លាំងដោយសារបារាំងបង្រ
់សាធា75ឆ្នាំខ្មែររងទុក្ខខ្លាំងដោយសារបារាំងពង្រត់ប្រមៀនឲ្យជន់រួមឈាមជាជន់ឯទៀតលែងជាប់សាច់ញាតិក្លៀបពង្សាវតាស្នាមដំបានចាស់នៅមិនទាន់ជាឈឺចាប់ក្រំគ្រីជាយូរហើយណាតែក៏មិនឈឺដូចលឺវិជាតែគេមានថាខ្មែរក្រោមជាយួនសង្ស័យអ្នកថាមិនមែនជាខ្មែរទេបានឆ្លប់ឡែមិនស្គាល់ជាខ្លួនខ្មែរក្រោមជាខ្មែរមិនមែនជាយួនទោះក្បាលពាក់គួនក៏ខ្លួនជាខ្មែរសាច់ឈឺចាប់ណាស់ពេលលឺសម្ដីពេលអន្តរថៃមន្ត្រីនៃឆ្កែខ្មាំងជួនបង្កប់បន្លប់ជាខ្មែរបងវក់បងវាយឲ្យខ្មែរបាញ់បាក់មានសេចក្ដីខ្មែរតែមានក្បាលវាសន្តានចោលម៉ាស៊ីនមានអបឡាក់ចាក់រុកឆ្កឹះឈៀលឲ្យខ្មែរនៃខ្វះចាំលេត្របាក់ជាខ្មែរកឹកច្បាស់ខ្មែរលើខ្មែរក្រោមរួមកណ្ដាលគ្រប់សម័យខ្មែរក្រោមខុសអីកើតមកជាខ្មែរតែខ្ញុំអភ័ព្វព្រោះនៅមិនគប់ប្រាប់តែរដ្ឋាព្រោះលើដីឯងគេជាម្ចាស់ការព្រមទុកខ្លោចផ្សារសកាយប់ថ្ងៃចាត់ទុកសវត្តហើយដង្ហើយមិនលឺខំមាត់ព្រមឈឺមានទុករីករាយខ្មែរនឹងគេដែរតែគ្មានបុរីជីវិតឥតនៃដោយខៃឥតសូខ្លួនខ្មែរឈាមខ្មែរបន្ទងខ្មែរចិត្តមិនកែប្រែខ្មែរមិនបដូរតែខ្មែរក្រោមខ្ញុំរស់សែនអសូរមេតានីធ្មុចធ្ងោពេលពុទ្ធសាធា75ឆ្នាំខ្មែររងទុក្ខខ្លាំងដោយសារបារាំងពង្រត់ប្រមៀនឲ្យជន់រងឈាមជាជន់ឯទៀតលែងជាប់សាច់ញាតិក្លៀបពង្សាវតាស្នាមបបាល់ចាស់នៅមិនទាន់ជាឈឺចាប់ក្រំគ្រីជាយូរហើយណាតែក៏មិនឈឺដូចលឺវិជាតែគេមានថាខ្មែរក្រោមជាយួនសង្ស័យអ្នកថាមិនមែនជាខ្មែរទេបានឆ្លប់ឡែមិនស្គាល់ជាខ្លួនខ្មែរក្រោមជាខ្មែរមិនមែនជាយួនទោះក្បាលពាក់គួនក៏ខ្លួនជាខ្មែរសាច់ឈឺចាប់ណាស់ពេលលឺសម្ដីពេលអន្តរថៃមន្ត្រីនៃឆ្កែខ្មាំងជួនបង្កប់បន្លប់ជាខ្មែរបងវក់បងវាយឲ្យខ្មែរបាញ់បាក់មានសេចក្ដីខ្មែរតែមានក្បាលវាសន្តានចោលម៉ាស៊ីនមានអបឡាក់ចាក់រុកឆ្កឹះឈៀលឲ្យខ្មែរនៃខ្វះចាំលេត្របាក់ជាខ្មែរកឹកច្បាស់ខ្មែរលើខ្មែរក្រោមរួមកណ្ដាលគ្រប់សម័យខ្មែរក្រោមខុសអីកើតមកជាខ្មែរតែខ្ញុំអភ័ព្វព្រោះនៅមិនគប់ប្រតែរដ្ឋាព្រោះលើដីឯងគេជាម្ចាស់ការព្រមទុកខ្លោចផ្សារសកាយប់ថ្ងៃចាត់ទុកសវត្តហើយដង្ហើយមិនលឺខាប់បាត់ប្រងឈើមានយាយខ្មែរនឹងគេដែរតែគ្មានបុរីជីវិតឥតនៃដោយខៃឥតសូទៅជើងទៅ
អូគាត់ជាជាឡើងវិញហេតុអីបានជាបពាជននៅតែធ្វើបាបរាជខ្មែរគឺថាមុន40ឆ្នាំហើយបន្ទាប់ពីខ្មែរក្រហមមកគូឲ្យខ្មែរបានសុខទៅជាពជាធិបតីមិនពជាសុខអត់ត្រឹមត្រូវគាត់កាលណៃអត់ត្រឹមត្រូវគឺចោតប្រកាន់ទៅសូមឲ្យតឡាការចោតប្រកាន់បងប្អូនសាមូលដ្ឋានបរិស្ថានបរិស្ថានថែសាបរិស្ថានព្រោះចោតបងប្អូនជាពុទ្ធក្រក់ខុសច្បាប់ឯណាណាអត់គឺពួកតឡាការនេះចោតវិជារើសខ្មែរដោយគ្រឿងប្រឌិតទាំងអស់ព្រោះពួកតឡាការរបស់ប្រជាជនកម្ពុជាគឺប្រស័យអន្តរជាតិអំពីនេះឲ្យដោះលែងដោយគ្មានលក្ខខណ្ឌហើយរៀបចំឡើងវិញបើខ្មែររៀបចំឲ្យមានវិជាធិបតេយ្យត្រឹមត្រូវដោយថារដ្ឋធម្មនុញ្ញបានចែងច្បាស់ថាជាសេដ្ឋកិច្ចខ្មែរលូតលាស់ពួកសង្ឃប្រទេសសេរីគេជួយឲ្យវិនិយោគទុនធំធំគេទុកចិត្តមករស់ស៊ីសុខខ្មែរខ្មែរសេដ្ឋកិច្ចខ្មែរក៏ជឿនលឿនពួកព្រោះសារកណ្ដាប់វិជាធិបតេយ្យគោរពរបស់ជាតិខ្លាំងសេរីពុបាឲ្យមកចត់មិនដូចសពថ្ងៃគឺវិជាធិបតេយ្យខ្លែងខ្លាយទៅទៅជារបបផ្ដាច់ការទៅវិញព្រោះនឹងដូចយ៉ាងគេអត់ហ៊ានរស់ស៊ីសពខ្មែរព្រោះធ្វើត្រឹមត្រូវតាមរបបរដ្ឋតាមរបបជាតិធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញទៅខ្មែរបានសុខទាំងអស់គ្នាព្រោះសេដ្ឋកិច្ចក៏លូតលាស់ពួកប្រទេសសេរីគេមកជួយហើយវិនិយោគទុនធំធំគេមករកស៊ីប្រទេសកម្ពុជាព្រោះឯកសេដ្ឋកិច្ចខ្មែរនឹងលូតលាស់បាទហើយដល់គេមិនហ៊ានមករកស៊ីដោយសារបពាជនអ្នកកណ្ដាលណៃអត់គ្រប់ច្បាប់អត់គ្រប់ច្បាប់ឥឡូវពួកទេសចរឯងក៏ខានមកសុខខ្មែរច្រើនណាស់ព្រោះអស់ច្រើនណាស់បាត់អស់ច្រើនណាស់គេមិនហ៊ានមករកស៊ីសុខខ្មែរពលសុខខ្មែរនឹងអត់មានគ្រប់ច្បាប់ទម្លាប់ត្រឹមត្រូវពលអត់ទៅឲ្យពុករលួយដល់មួយហើយប៉ុន្តែសំខាន់អត់គ្រប់ច្បាប់ត្រឹមត្រូវហើយធ្វើបាបជារិះរបស់ខ្លួនទុកបជារិះរបស់ខ្លួនជាខ្មាំងជាសត្រូវងើបមួយវាយមួយងើបពីរវាយពីរងើបបីវាយគេអាហ្នឹងហើយពាក្យសម្ដីដ៏សាហាវនឹងហើយដែលអន្តរជាតិគេស្ដាប់ឮទៅថាអ្នកកាន់អំណាចអត់គ្រប់ច្បាប់ទេមើលងាយវិជារិះរបស់ខ្លួនប្រមាថវិជារិះរបស់ខ្លួនចាប់វិជារិះរបស់ខ្លួនដែលមិនចោះចូលខ្លួនទៅធ្វើទុកបុកម្នេញដាក់គុកដាក់ជីវៈនឹងអន្តរជាតិគេឃើញច្បាស់បញ្ហាខ្មែរសពថ្ងៃនឹងពោះវិយុគទុនឲ្យទៅធ្វើល្អសិនទៅគ្រប់ច្បាប់ទម្លាប់ទៅត្រូវគ្រប់លទ្ធិវិជាធិបតេយ្យគ្រប់សិទ្ធិមនុស្សគ្រប់ការបញ្ចេញមតិរបស់ប្រជាជនប្រទេសកម្ពុជាគេទុកចិត្តពលគឺថាប្រទេសនេះគោរពប្រជារាស្ត្ររបស់ខ្លួនគោរពសិទ្ធិមនុស្សគោរពរបស់ប្រជាធិបតេយ្យអន្តរជាតិគេមករស់ស៊ីសុខខ្មែរពលគេទុកចិត្តថាគោរពច្បាប់ត្រឹមត្រូវគេមករស់ស៊ីទៅអត់បាត់លុយកាក់គេពលអើឥឡូវគេមិនហ៊ានមករស់ស៊ីបើថាអត់គោរពច្បាប់បុកលួយធ្វើបាបរាស្ត្រ
អត់គ្រប់ច្បាប់ពូនីតិរដ្ឋលើទៅវិញទេសេឡាមួយទេបើមិននៅក្រោមគេទាំងអស់ជិត200ប្រទេសហ្នឹងគឺនៅក្រោមគេទាំងអស់ពូហ្នឹងក៏បញ្ជាក់ប៉ុណ្ណឹងថាបើខ្មែរកាន់របបជាទុបតៃត្រឹមត្រូវគោរពសិទ្ធិមនុស្សគោរពរបបជាទុបតៃគោរពសិទ្ធិពលរដ្ឋរបស់ខ្លួនទៅក្នុងការបញ្ចេញមតិយោបល់ហើយគេទុកចិត្តពូហើយវិញយកទុនធំគេវិញយកទុនធំធំគេអាចរស់ពីមកប្រទេសកម្ពុជាពូពេលដែលគេរស់ពីទៅសេដ្ឋកិច្ចលូតលាស់ពូហើយអន្តរជាតិនឹងគេជួយជំនួយដល់ខ្មែរហើយបងវើលបងមើលបានហើយវើលអាស៊ីនឹងក៏គេអោយខ្ចីលុយពូគេទុកចិត្តពូជាប្រទេសគោរពច្បាប់ដល់អត់គោរពច្បាប់គោរពសិទ្ធិពលរដ្ឋរបស់ខ្លួនអញ្ចឹងគេអត់ជឿគេអត់ហ៊ានមកស៊ីសុខភ្មែសាសុំបីប្រជាពលរដ្ឋរបស់ខ្លួនខ្លួនបៀតបៀនធ្វើបាបចាប់ដាក់គុកដាក់ច្បាប់ហើយមុំតែគេមកស៊ីសុខភ្មែអ្នកដតីគេថាមិនក៏អត់ច្បាស់ជាអត់គោរពច្បាប់នោះគេអត់ហ៊ានមកស៊ីសុខភ្មែពូចាញ់ជាវៀតណាមថៃប្រទេសដទៃគេមករស់ច្រើនណាស់ពូហើយទេសចរគេមកច្រើនពូដូចថ្ងៃនេះវារស់ដូចសំដែងស្រុនស្រួតក៏និយាយរឿងដែររឿងនេះប្រជាដែលប្រជាដែលចូលនោះពូក៏នៅឃើញនេះបាត់ទៅជាងថ្ងៃនេះដូចលំងបញ្ចប់ប៉ុណ្ណឹងចុះមកទៅពូមកបញ្ចប់ប៉ុណ្ណឹងចុះបញ្ហារារួលរារួលអឺឡូទៅមកដល់បញ្ចប់ប៉ុណ្ណឹងចុះហើយអាលអូលកាមអ៊ីនធឺណិតអង្គឡៃទីអង្គឡៃក៏ឡាអូលទីអូពូអឺចប់ប៉ុណ្ណឹងចុះបងហើយនេះអឺសូមព័ត៌មានតែប្រមាណសូមបងប្អូនអឺខ្មែរយកទៅពិចារណាបងហើយទៅធ្វើបែបណាតទៅទៀតបងអឺអត់ទៅនៅស្ងៀមទេពូនៅស្ងៀមទេបងបរតជាម្ចាស់វាសនាប្រទេសគឺប្រទេសបរតខ្មែរទាំង6-10លានហើយជាម្ចាស់អំណាចទីធំតាមរបបជាទុបតៃបងពីនេះបរតមកជាផ្សេងយុវជនត្រូវពិចារណាដើម្បីធ្វើសុខខ្លួនបានសុខសន្តិភាពបងពីជាងទៅចប់នឹងជោះនៅចប់